Je m'appelle Ikida អញ្ចឹងណាអញ្ចឹងតាអូខេអញ្ចឹងចាប់ផ្ដើមពីស៊ីម៉ាក់មុនគេមក Comment tu t'appelles? Je m'appelle Simon. យើងកុំនិយាយ sir sir នៅពេលដែល Simon និយាយ sir វាចេញជា sir នេះវិញអញ្ចឹងនៅពេលដែលយើង je មានហៅ je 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 ហើយនឹង sir Oui, monsieur. អាចrepeter អាចនិយាយប្រយោគបាច់យើងឡើងវិញបានអត់Monsieur, je m'appelle Sima. Je m'appelle Sima. Répétez. Je m'appelle Sima. Ok, au contraire. Pardon, ma tête, Kim Huang. Comment tu t'appelles? Je m'appelle Kim Huang. Ok. Ketia, comment tu t'appelles? Je m'appelle Sarita Ketia. Ok. C'est la net. Comment tu t'appelles? C'est la net. Ok, nous allons faire un compère. Je m'appelle Sainet. Ok. Compère, comment tu t'appelles? ខ្ញុំអត់លឺសលេងកុំប្រាក់លឺអត់លឺគ្រូអូខេឥឡូវលឺហើយ Je m'appelle Compia អូខេបន្តមកទៀតKim Huang comment tu t'appelles Je m'appelle Kim Huang អូខេអូខេខ្ញុំឃើញថាគុនធាជាសិស្សថ្មីអញ្ចឹងគុនធាអាចរៀបរាប់ប្រាប់ខ្លួនឯងខ្លះបានអត់ថាយើងឈ្មោះអីគេហើយមិនបានយើងរៀនភាសាបារាំងអញ្ចឹងណាជាភាសាខ្មែរមែនលោកគ្រូជាភាសាខ្មែរអត់ទាន់ចេះចាខ្ញុំឈ្មោះវងគុនធាមកពីខេត្តស្វាយរៀងខ្ញុំមានភាសាបារាំងដោយសារពីមុនខ្ញុំធ្លាប់រៀននៅវិទ្យាល័យតែខានយូរហើយដោយសារឃើញខាងភ័យសាលាគាត់ថប់គាត់សម្រេចចិត្តថាចូលរៀនទៅអូខេអត់ថាមានគុំណោអីទៅបញ្ហាចង់ចេះភាសាបាទអូខេអូខេអរគុណច្រើនអូខេអ្នកបន្ទាប់សុធាcomment tu t'appelles je m'appelle Sothia អាចជំនួសពី je មក je បានអត់ je m'appelle je ឡោជំនួសJe m'appelle. Oui. Je m'appelle Sophia. OK, je m'appelle Sophia. OK, អរគុណច្រើន។អញ្ចឹងយើងធ្វើដូចរាល់ដងដោយសារតែអ្នកទាំងអស់គ្នាភាកច្រើនគាត់ថ្មីអញ្ចឹងខ្ញុំត្រូវរំលឹកមេរៀនឡើងវិញតដែលតដែលឲ្យអ្នកទាំងអស់គ្នាបានស្ទាត់នឹងមេរៀនចាស់ដែលយើងមានអញ្ចឹងណាតែអូខេតាក់តាក់តាក់ជាដំបងគឺខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាអានអាល់ហ្វាបេនេះឡើងវិញដោយសារអីដោយសារខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាអាសាអានហើយអាចអាមីលីយ៉ូរ៉េមានន័យថាអាចកែប្រែនៅអ្វីដែលអ្នកទាំងអស់គ្នាធ្លាប់បញ្ចេញសិលេងពីមុនមកអញ្ចឹងណាអញ្ចឹងអាចថាចាប់ដើមពីអ្ហ៎ខ្ញុំបបាក់ដែរដោយសារតែខ្ញុំបបាក់មើលអេក្រង់អ
ចាប់ដើមពីសុធាមុនគេមកអ៊ុយមកអា B C D E F G H I J G K Z K L M N O P Q R T S T U V W X Y Z អាចអានកន្លែងអសរនេះបានអត់អានតាមនេះដែរគុយអាចអានបដូរពីគុយទៅគឺបានអត់គុយគុយអូខេបូល្អជាងមុនកន្លែងនេះអានថា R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  អានកន្លែងនេះអានថា W W WW តាក់វិជ្ជាខ្ញុំនឹងទៅសៀវអ្នកទាំងអស់គ្នាមើលវិមានថាមិនវេយើងអានតែវេដកវេជាប់គ្នាវាពីវេអញ្ចឹងថាអានថា W W អូខេអូខេ super អ្នកបន្ទាប់ស៊ីម៉ាវិមីស៊ីអាបេសេឌីអឺអេហ្វសេអេសអ៊ីស៊ីកាអលអឹមអិនអូបេគ្យអេអអេសតេគ្យវេឌូវេឌូវេអេសអ៊ីក្រិចសាត់កន្លែងនេះអានថា x h x h អត់ h a អត់មានកន្ទុយឆកន្ទុយយី x h នេះ z z អូខេអ្នកបន្ទាប់គីមហួង a b c d e f g h i j k g K L M N O P Q R S T U V W W X Y Z អូខេដោយសារតែក្នុងក្រុមនេះមានម្នាក់ឈ្មោះគីមហួងម្នាក់ទៀតឈ្មោះគីមហួងអញ្ចឹងមានអ្នកខ្ញុំហៅគីមហួងប៉ុន្តែអីអញ្ចឹងអ្នកបន្ទាប់ឈ្មោះគេដែរគីមហួងគីមហួងដែរត្រូវអត់ចាឈ្មោះខ្ញុំអត់ស្គាល់គីមហួងអត្រីស័កងោបតអូខេដោយសារតែក្នុងហ្នឹងខ្ញុំស្មានតែគីមហួងអញ្ចឹងខ្ញុំអាចថាខ្ញុំសូមហៅតកូលដែរដោយសារតែបងចន្ទេអាចច្រឡំមួយជាមួយសិស្សម្នាក់ទៀតអញ្ចឹងគាត់ឈ្មោះគីមហួងដែរអញ្ចឹងអូខ្ញុំនិនបានលោកគ្រូអាចឈ្មោះគេនិននិន N I Nយើងអត់អាចអូខេអូខេអញ្ចឹងអ្នកបន្ទាប់គីមហួង A B C D E F G H I J K L M N O P Q R S T U V W X Y Z អរគុណអ្នកបន្ទាប់កិត្យាបេ
លោកគ្រូអឺ A B C D E H I J K J K L M N O P Q R S T U V W X Y Z. គេឡើយនេះអានថា S S អូខេអ្នកបន្តស្រីណិតស្រីណិតអូខេអញ្ចឹងអ្នកបន្តកុំភៈវិញមកសិនអេA B C D E F C H I C K L M N O P Q R S T U V W X Y Z. អូខេអានអានកន្លែងនេះម្ដងទៀតបានអត់ថាមិនដែរ C G C G Z ល្អជាងមុនអូខេអឺតាគ្នាបន្តតាក់តាក់តាក់អឺមសុសុធាហើយហើយអឺមស្រីណាត់អាចអានបានអត់ចាលោកគ្រូអូខេ A B C D E ខ្ញុំអត់លឺសលេងទៀតអ៊ីស៊ីកាអលអឹមអិនអូបេគួយអែអេតេអ៊ុយវេដុបអឺខ្ញុំអត់ដឹងថាអ៊ីនធឺណិតពីខ្ញុំឬក៏ពីស្រីណិតពីព្រោះនៅពេលដែលស្រីណិតអានអានបន្តមកដាច់ដាច់អញ្ចឹងណាដូចដល់កន្លែង UV អញ្ចឹងទៅបាត់សលេងស្រីណិតអូខេអញ្ចឹងអ្នកបន្តទៀតគឺអ្នកថ្មីគុន្ធាអាចអានពី A ដល់ Z បានអត់គុន្ធាបានលោកគ្រូអូខេ A B C D E F C H E C K L N N O P Q R S T U V W X Y Z. ក្លែងនេះយើងអាចថា G G G C ក្លែងនេះយើងអាចថា H HAsh Asក្លែងនេះអានថា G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  អូខេអរគុណច្រើនតាក់តាក់
្ទាប់អាចអានកន្លែងចំណុច A នេះបានអត់សុធាវិអូខេអាពាក្យនេះអាណាណាអាណាណាអូខេអាណាពាក្យបន្ទាប់នេះAvion. Avion. C'est ça? Avion. Avion. Anne. Quelle année? Quelle année, mais? Oui. Anne. Anne. Assiette. Assiette. Banane. Assiette. Assiette. Banane. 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 Wagon. Radis. Ok, super. N'y a pas de toi, Sima? Oui. Au domino. Ok. Au Ankino, Ankimono, Ananit Bani, Angyoyo, Ananit Bani, Ban Monsieur, Ankimono, Angyoyo, Bạch An, An In, cái này như thế, An đặt trong hộp phim thì bạn này, vì Kimono, Phong Tum, Yoyo.Orange, carrot, perroquet, ok. Next up, Nin.Yeah, look, bro. I'm going to go to the next one. Igloo. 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 What is it? Ibu. Il. Ipo. Ipocamp. Ipocamp. Ni. Ibel.Libellule. Libellule. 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 Lille. Libellule. Libellule. Iwi. Ok, au contraire. Kim Hoang. Uniforme. Ok. Lune. Flume. Tulipship full ពាក្យនឹងអានអត់ចេញលោកគ្រូមៀរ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 អូខេអរគុណគិតជាមែលគ្រូអាចអានពាក្យនេះបានអត់
Cheval. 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 Okay. Cheval. Pilih dia. Cheri. Grenouille. Foutre. Fenêtre. Fenêtre. Jeton. Poule. Table. Okay, អរគុណ អ្នកបន្តប្រកុំភៈ Oui, monsieur. Étoile. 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 Feu, lézard, poupée, épée, téléphone, éléphant. Okay. អ្នកបន្តប្រស្រីណិតអូខេអញ្ចឹងគុនធីអាចអានបានអត់កន្លែងនេះដូចជាផ្លេកខ្លះលោកអូខេអាចអានសាក់លបងបានអាកន្លែងបកបនេះមកអូអូប៉ាពើពីអូពុយP. Okay, cho rụp này ăn hàm mệt đấy. P. Okay, super. Bắt đầu mà tiết phần thiết. Okay. O. E. P. Pa. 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 E. Pa. P. Okay. Cái này này tiết kim hoa. Phần thiết.ពូពូអាកន្លែងនេះថាពណ៌ប្រភេទហ្នឹងគឺគេអានេះកន្ទុយយោអសរតែលោកគ្រូហ្នឹងហើយឲ្យតែពេលគេទៅសេមានអសរពណ៌ប្រភេទខាងក្នុងហ្នឹងមានន័យថាកន្លែងហ្នឹងគឺគេអត់អានបញ្ចេញសលេងនេះពូពីបពេពេប៉ាប៉ាអេប៉ាពីអូខេអរគុណច្រើនស៊ីណងអាចអានបានអត់កន្លែងនេះចាលោកគ្រូអាចអានបានអត់អូខេអានណាណេនឺនីនឺនីណូនឺនីអូខេចុះរូបនេះអានថាមិនដែរនឺនេះអឺដូចខ្ញុំទៅសេកន្លែងនេះអញ្ចឹងនេះហ្នឹងអាចដូចអិនអឺអសងជីគីជួយយើងអានថានេះបន្តអូខេអឺស៊ីណងអាចអានកន្លែងនេះបានទៀតអត់ណាប់អ៊ីណាប់អ៊ីណាប់អ៊ីណាប់Windy. An. Un. Như an thà an. Un ư. Như an thà un. An. An ni. An. Lúc khu át thông ấn. Cái này nếu như an thà an nàn.
អឺដូចខ្ញុំបញ្ចូលម្សិលមិញអញ្ចឹងដូចអងបើយើងពាក្យហ្នឹងតទេយើងអានថាអងអងពាក្យនេះបើតទេយើងអានថាអានប៉ុន្តែនៅពេលដែលអង plus អានហ្នឹងចូលគ្នាយើងអានចេញមកយើងអានថាអងណានអងណានអងណានណាអូខេអឺអាចអានកន្លែងនេះបានទៀតអត់ស៊ីហួងអឺស៊ីស៊ីណងពីពីណាអានណេពីណានេពីណានេពីណេពីណេប៉ានេពីណេប៉ានពីណេប៉ានពីពីពីណេអេពីណេអឺមែនអ៊ូណេហេអ៊ូណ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 េអេពីណេអ៊ីណេពីណេអេអេពីណេអ៊ូណេពីណេកន្លែងនេះយើងឈប់គ្នាពូនីអាននីប៉ាប៉ាអាពីនីអាននីអូខេអរគុណអឺសេណេតអាចអានបានអត់ខ្ញុំមិនដឹងថាដូចសារកម្មអឺសលេងឬក៏មិនដែរអូខេដោយសារតែខ្ញុំអត់ឮសលេងអញ្ចឹងអឺចូលមកដល់សុធាវិញវីអឺលូលឺលូឡាលីលេកន្លែងនេះយើងអានថាលុយលុយលុយអឹមលឺលីឡាពីលលឺលីលីឡាលីឡាអូខេកន្លែងនេះទៀតលីលលឺលូអឺលុយលីឡាពីលុលឡាពីលុលឡាពីលុលអឹមអាអាឡាំងអេឡាអាលីនអាលីនអេឡាអូខេពីសាប្រាំងហៀងបបាក់បន្តិចនៅពេលដែលយើងអានថាអាឡាំងអាឡាំងនៅពេលដែលយើងអានអាឡាំងគឺវាអត់មានអឺកតុយទេប៉ុន្តែបើដាក់ថែមអឺកតុយវាជេអ៊ីនវិញវិជិញអ៊ីនបើអត់មានអឺកតុយវិជិញអង្គប៉ុន្តែបើមានអឺកតុយហ្នឹងក្នុងពាក្យនេះវិជិញអ៊ីនអញ្ចឹងអាលីនមីអឺអ្នកបន្ទាប់ស៊ីម៉ាក់វីមីស្យើតេទីតូតេទុយតាតើពាក្យនេះទៀតតេលេអូខេអង្តាពីឡាទុយលីបឺឡាតេទីណាអូខេលឺឡូតូលេតេឡាណាតឺឌិនប៉ាតលឺប៉ាតលឺប៉ែតលឺប៉ាតីលឺប៉ាតេអ៊ុយលីលអ៊ុយទីលអ៊ុយទីលឡាប៉ែឡូទ័រអឺលឺពីឡូទ័រលឺពីឡូតលឺពីឡូតអង
Angpelita. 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 Une petite natte. Ne le tape pas. Ok. Nè bà thoa bà nín. Ri, ro, ra, ru, re, ru, ru, re. Anh ấy ăn là mấy? Ri. Anh ấy ăn là mấy? Ra. Ok. Ang nara. Ara. Ang nara. Dương mi liye zong. Cái này ní nè bê đẹp chọp cho mũi nè ang phim mốc dương thử ang tha ang nara. Ang nara. Ang nara. Le pirate. Le pirate. Le pirate. Lire. Lire. Ok. Cái này ní tiến. La rue. La rue. La rue. Le rôle. Le rôle. Le rôle. Un rôti. Un rôti. Un rôti. Rire. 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 La purée. La purée. La purée. La parole. La parole. Une tirelire. Une tirelire. Papa ira à Paris. Ok. Nhóm xong. Vậy cái này ní mua để xa ta nhóm khơi nè tặng ọc ní phía chọn ở chỗ lõm cái này ní hay nâng cái này ní nè tặng ọc ní đi bị tha pirat hay nâng anh ấy cứ chụp bị để nhóm bạc cao thăm mây ấy cứ viện miền này nhóm còn tạo nè tặng ọc ní vô lên nếp bê đầy dương tự xế cứ tôi ơ tê ơ cứ tôi dương ăn pirat tê cứ à tê ơ nó cứ tờ tờ bạn ta nạp tiền ta sẽ tế cho mùi nặng ơ xong tê gửi cứ vì miền muộn chứ anh nó bàn chân ế bàn an thá tê chẳng cả lại ní dương an thá pirate anh ấy pirate ok hay bị mùi chuyện đi bị ăn hay nặng in ở nhung khơi nè tỏ cái này là sao cho lòm uyên dương an thá ăn uyên ứ dương an thá une ok chẳng nẹ bà tốt cư kim hoàng mơ mô lư mê má mì mô tô ok un mal la pom le lama ok un mô la mùl ma mami ang nami
la ma mil un miak le numero la me la meteo la tomate e mul ok អ្នកបន្តគិតជាវេលខូឌឺដូដេដាទីឌឺពាក្យនេះអឺដេអូខេបន្តទៀតគិតជាin domino លោកគ្រូតំប្រាប់កន្លែងនេះអានថាម៉េចគិតជាអានអានអាន domino la pedal midi អូខេកន្លែងនេះទៀតle do le radi dodo un une une idée une idée une idée dire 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 attends Mathieu De la pommade. De la pommade. De la pommade. Un moto rapide. Naomi m'a dit. Naomi. Naomi m'a dit. M'a dit quoi? La dame. La dame. Madame est malade. Ok. N'y a pas de compère. Oui, miss. C'est ta go qui. Ni? Can. La cahote. Une culotte. Culotte. Colotte. Le colis. Un cahé. Ta cape. La cape. Ta cape. Le canot. L'école. Un canapé. La caméra. Le canari de la cola du Coca-Cola ma copine colori à côté de Coralie ok nè bà top c'est net an ba non តែជីគាត់មានបញ្ហាតទៅពីអូឌីយ៉ូរបស់គាត់អញ្ចឹងអ្នកបន្ទាប់គឺគុនធា
see, say, the, shui, so, sa. Si, siro. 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 La salat. La salat. Untas. Untas. Salu. Any anthem? Salu. Salu. La, la sol. La seri. La, oh, sa, sa, sa me di. La so. La sonnerie. La sonnerie. Un petit. Som. Un petit som. Som. Un petit som. Un lasso. Un lasso. La pati. Un lasso. La pâtisserie. La pâtisserie. La pâtisserie. Du tissu. Du tissu. Du tissu. Sui, sui. Sui. Du tissu. Du dessus. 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 Thomas. Thomas. Thomas c'est ta si. Thomas c'est ta si, ok. N'y a pas toi, sinon? Change picture. And Manon? Jump la lukru. Ok. Fa, fa, fi, fo, fui, fe. Cái lạnh phơ. Fume. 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 Xong nó chỉ là câu. Fume. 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 Fumer. Fumer. Fumer, ok. La fée. La fée. La fée. La farine. La farine. La farine. Une carafe. Une file. Un souci. Un fossé. Fossé du café. La finale, la raf, la rafale, la ne monne fanny. La ne monne fanny. La ne monne fanny. Fille. Ok, au contraire. Sophia. Oui. B, B, Bo, Bui, Ba, Bi, Bébé. Ok. La balle. La, oh, la balle. Merci. La robe.
in banana. Ang tup la boss la boss le hobo ang ang bo a le ang ang bo a le coupe la cabine la bassine immobile la cabine n'est pas habitée. OK. អ្នកបន្ទាប់ស៊ីម៉ា Oui monsieur. Rare. OK. Oui. Rare. ពាក្យនេះអានថាម៉េចដែរ? Tête. Le père, le mère, la mère, in the forest, in the forest, in the melee, la fête, la rette, la colère.In a carafe, fully, in a bed, tattooed, twinner, copy, même pas le modèle. Tu ne recopies même pas le modèle. Tu ne recopies même pas le modèle. OK, super. Mais à top, Lynn. V O U E អានឹងអាចថា V អានេះអានថា V ខ្ញុំអត់ដឹងថាអ្នកទាំងអស់គ្នាស្ដាប់ខ្ញុំច្បាស់អត់ទេអានថា V on a V លោកគ្រូម្ដងទៀតV ឡោជាងមុនvélo la vipère la vipère la vipère vipère le
Le navire. Le groupe petit boy. L'élève. OK. La cuve. La cuve. La cave. ខ្ញុំប្រាប់ឯថាអាកតុយអឺអញ្ចឹងយើងអត់អានអានអេយើងអានអអអញ្ចឹងមានថាកាអគីវកាវអគូវឡាកាវឡាវីលអានរេវវអរេវអានរេវអ៊ុនវីដេអូអ៊ុនវីដេអូUne vidéo, le livre, le favori, la vérité, la vérité, sévère admin j sévère la locomotive okay I'm not it ban on cái này nữa la locomotive va vite okay I'm pi chấm nút 1 lại វិញ la cuve la cave la villa and river une vidéo le livre le favori la vérité c'est vert La locomotive va vite. OK. Super. Tac. ចាំមកដល់ពេលនេះអ្នកទាំងអស់គ្នាមានបញ្ហាអីអត់តើតំពី pronunciation មានថាពីការបញ្ចេញសំឡេងពីការអានពាក្យនៅរៀងបាក់ឬក៏មិនដែរអ្នកទាំងអស់គ្នាវិញមិញនៅពាក្យខ្លះរៀងពាក្យដូចពាក្យ air ពាក្យមួយចំនួននៅអត់ទាន់បញ្ចេញសំឡេងបានទេមីស៊ីដូចពីអខ្ញុំអត់ដឹងថាអ្នកទាំងអស់គ្នាអាចបដូរពីរទៅអរបានពេលណាដោយសារតែអាហ្នឹងវាទីមទីពេលវេលាដូចខ្ញុំអញ្ចឹងត្រង់តែខ្ញុំអានអរហ្នឹងបានវាទីមទីពេលដូចកាលពីមុនអញ្ចឹងនៅពេលដែលខ្ញុំរៀនកាលនៅ high school មានថានៅវិទ្យាល័យហ្នឹងគឺនៅពេលដែលខ្ញុំប្រឹងបញ្ចេញសំឡេងអារ៉ូហ្នឹងគឺរបៀបថាគេ bully ដែរពីព្រោះពេលហ្នឹងយើងអានវាអត់ចេញអរបាទនេះវានៅរៀងមើលទៅរៀងឆ្កោងអញ្ចឹងណាប៉ុន្តែនៅពេលដែលយើងខំប្រឹងពីមួយថ្ងៃទៅមួយថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃនៅក្នុងការបញ្ចេញសំឡេងហ្នឹងយូរយូរទៅយើងនឹងអាចបញ្ចេញសំឡេងបានហើយអញ្ចឹងនៅពេលដែលអ្នកនរគ្នាអាចថាទៅដល់ផ្ទះបាទថារោគូណាផ្សេងយើងអានតែសភៅឆ្វេតហ្នឹងទៅហើយបន្តមកយើងរៀបមេរៀនឡើងវិញដល់កន្លែងរយើងកុំបញ្ចេញសំឡេងរនៅពេលដែលអ្នកទាំងអស់គ្នាអានរអ្នកទាំងអស់គ្នាពី
ពីរីរ៉ារេរៃអរឹរគឺរទាំងអស់អញ្ចឹងយើងបដូរពីរមករដូចរីរ៉ារឺរូរឺរីវាចេញមកវាហៀងគេហៅថាម៉េចវាហៀង natural មានវាធម្មជាតិវាអត់មានត្រូវបខំទេប៉ុន្តែអ្នកដូចអ្នកទាំងអស់គ្នាដំបងអញ្ចឹងគឺអាចបខំឲ្យចេញសលេងរ៉អរហ្នឹងវានៅកំពង់កយើងបរៈរៈយើងអានធម្មតាប៉ុន្តែនេះអរមានថាយើងខំប្រឹងសលេងពីកំពង់កយើងមកបញ្ចេញអរអរទៅវាចេញសលេងអរខុសពីរៈអីអាហ្នឹងស៊ីសងទៅលើតិចនិកក្នុងការរៀនខ្លួនឯងអញ្ចឹងណាហើយនឹងទី3ហ្នឹងអាចរៀនបន្ថែមពី YouTube ដូចខ្ញុំណែនាំអញ្ចឹងអាចមើល YouTube បន្ថែមតទៅពីក្នុងការបញ្ចេញសលេងអរហ្នឹងណាមួយទៀតពាក្យថា Q គឺក៏ប្របាក់បញ្ចេញសលេងដែរពាក្យហ្នឹងគឺខ្ញុំឮស្ទើរតែទាំងអស់គ្នាមានថាតែអ្នកទាំងអស់គ្នានៅក្នុងនេះហេប៉ុន្តែអាចថាអ្នកដែលគាត់ហ៊ានភាសាបារាំងដំបូងហ្នឹងគឺគាត់ចាប់ផ្ដើមពីអានថាគុយនៅពេលដែលអានថាគុយយើងយល់ប៉ុន្តែនៅពេលដែលយើងនិយាយគុយជាមួយនឹងបរទេសគឺគេអត់យល់ទេពីព្រោះដោយសារតែអីបានគេបានយើងនិយាយខុសពីបារាំងដោយសារតែភាសា Q យើងអត់មាននៅក្នុងវចនានុក្រមវាអត់មាននៅក្នុងស្រៈព្យញ្ជនៈរបស់យើងឯងអញ្ចឹងក្នុងការបញ្ចេញសលេងគឺវាបបាក់ហើយមួយទៀតតកតោមពីអសអ៊ីដូចគ្នាអ៊ីអ្នកទាំងអស់គ្នាអាចអានថាមួយចំនួនធំអាចអានថាអុយអញ្ចឹងយើងឃើញភាពខុសគ្នាអត់នៅពេលដែលយើងអានអុយហើយនឹងអ៊ីអុយអ៊ីគុយគឺគុយគឺអអញ្ចឹងហ្នឹងស៊ីសងទៅលើការបញ្ចេញសលេងការហ្វឹកហាត់បងអ្នកទាំងអស់គ្នានៅផ្ទះអញ្ចឹងណាអូខេអ្នកទាំងអស់អូខេមីស្យើអ្នកផ្សេងទៀតមានអូខេអត់អីទៅអីអូខេហើយខ្ញុំ note ខ្ញុំរំមកគេខ្ញុំមានថាខ្ញុំចាប់ឃើញអ្នកទាំងអស់គ្នាមួយចំនួននៅពេលដែលកតុយដូចខ្ញុំនិយាយអញ្ចឹងt e v e ឲ្យតែភ្ជាប់ជាមួយ e វាចេញតវវតតអប៉ុន្តែនៅពេលដែល e ហ្នឹងនៅពេលដែលយើងពាក់មួកពីស្ដាំទៅឆ្វេងចាពីលើចុះក្រោមពីស្ដាំទៅពីឆ្វេងពីស្ដាំទៅឆ្វេងពីលើចុះក្រោមអាហ្នឹងវាចេញជា a ខ្យល់ a អញ្ចឹងនៅពេលដែលកតុយឬក៏កដាលពាក្យដែលមានពាក្យដូចពាក្យ v v e អាសន្ធិគឺយើងអានចេញថា vបន្តែនៅពេលដែលយើងអាន V E មានអាហ្នឹងអាចថា V V E អសន្ធិគឺ V អញ្ចឹងយើងត្រូវបែងចែកភាពខុសគ្នារវាង V ហើយនិង V ហើយអាង Une អាង Une ក៏យើងត្រូវចាំដែរអាង UN Une U N E បិទកាប់ចេញសលេងខុសគ្នា UN ពាក្យតាអសតា2 syllable មានថា2ព្យញ្ជនៈ A អញ្ចឹងនៅពេលដែលបូកចូលគ្នាយើងអាចថាអាងបន្តែនៅពេលដែលវាមាន3ឥនអឺមានន័យថា une ហើយមួយទៀតខ្ញុំ fait des remarques តើតំពីលឺឡាលឺអ្នកទាំងអស់គ្នាអានចេញលេលេលូត្រាអលអឺអេសឬក៏អលអឺអាសង់ទីគូអានឹងចេញលេប៉ុន្តែអលអឺអានថាលឺអ្នកទាំងអស់ផ្គុំគ្នាប្រកបដូចពាក្យខ្មែរអញ្ចឹងអលបូកអឺលឺអលបុកអាឡាអលបុកអ៊ូលីអលបុកអូឡូ
អញ្ចឹងវាអត់មានអីពិបាកអីស៊ីសងទៅលើអ្នកទាំងអស់គ្នាចាំពាក្យថាមួយណាអានអេមួយណាអានអឺអូខេអូខេអញ្ចឹងខ្ញុំយើងតមេរៀនទៀតថ្ងៃហ្នឹងយើងតមេរៀនតាក់តាក់តាក់អូខេយើងតមេរៀនទី17ខ្ញុំសូមឲ្យគីមហួងអានមេរៀនទី17បានអត់ga gu go ga g e e na a na a che an na pho ga ga ge ge gui gi okay pi ni an tha mịch đai pi guitar okay អ្នកបន្ទាប់គេឆាអាចអានពាក្យទាំងអស់នេះបានអត់ga gu go ge ga ga ge gi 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 guitar guitar okay អ្នកទាំងអស់គ្នាតើអត់អូខេអញ្ចឹងយើងតពាក្យថ្មីខ្ញុំអានតំបងគឺអានថា une gomme une gomme នៅពេលដែលខ្ញុំអានលឿន une gomme មួយទៀត du gui នៅពេលដែលខ្ញុំអានលឿន du gui ពាក្យមួយទៀត la guêpeGap នៅពេលដែលខ្ញុំអានលឿន la gap ពាក្យនេះ une gomme ឬក៏ une gomme du gui la gap អូខេអញ្ចឹងខ្ញុំសូមកុំភ័យអាចអានពាក្យទាំង3ហ្នឹងបានអត់ oui.une gomme du qui la gap អ្នកបន្ទាប់ស្រីណិត une gomme du qui la la gap la gap la gap Kunthia une gommeune gomme at gomme gomme une gomme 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 deux gui du gui la deux gui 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 deux gui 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 comme guitare gui deux gui la couette la guêpeLa quête. Gap. La gap. Gap. La gap. Sinon. Chà lập cừu. Anh ăn tiếp bày nè bạn ạ. Oui, nè gomme. Dùi ghi. La gap. Ok. Une gomme, mình thầm bày nè tạo khả nghĩa.
លោកឌីគីឌីគីនឹងខ្ញុំនៅពេលខ្ញុំហ្វីដេរីសាមានគឺជាប្រភេទដែលប្រភេទរុក្ខជាតិបារ៉ាសិតមួយមានន័យថាដែលវាដោះនៅលើគេហ្នឹងហើយ la gap ហ្នឹងគឺជាពពួកហ្នឹងដែលស្ដៀងទៅនឹងពពួកខ្មុំដែលពពួកហ្នឹងវានៅជាgroup ដូចពពួកខ្មុំដែរខ្មុំគេហៅថាអបេតានេះគឺខ្មុំ la gap គឺជាពពួកផ្សេងខ្ញុំអត់ដឹងថាខ្មែរគេបកប្រែថាម៉េចទេប៉ុន្តែវាជាពពួកដែលស្ដៀងទៅនឹងពពួកអបេមានន័យពពួកខ្មុំដែរដែលវានៅជាវងតាន់អ្នកទាំងអស់គ្នាខ្ញុំគិតថាវាអត់មានអីបបាក់អីខ្ញុំទុកពាក្យឲ្យមួយនាទីក่อนហើយយើងតទៅមុខទៀតគូសុំមើលសុំប្រែកដាលម្ដងទៀតលោកគ្រូអត់ដឹងគីហ្នឹងបបអចំគឺអត់ខ្ញុំអត់ដឹងថាបកមកទេប៉ុន្តែនៅពេលដែលខ្ញុំឆែកមើលទៅវាគេថាគឺជាប្រភេទរុក្ខជាតិម្យ៉ាងដែលជាប្រភេទរុក្ខជាតិប៉ារ៉ាសិតដែលវាដោះនៅលើគេអញ្ចឹងវិញបើឲ្យខ្ញុំបកប្រែថាស្លឹករុក្ខជាតិអីច្បាស់ហ្មងគឺខ្ញុំអត់ដឹងទេអូខេអញ្ចឹងយើងចូលមកកន្លែងថ្មីខ្ញុំនឹងចាប់ដាប់អានដំបូងហើយចំណុចទាំងអស់គ្នាអានបន្តពីខ្ញុំចាំខ្ញុំប្រាប់ថាអានបន្តពីខ្ញុំអញ្ចឹងចំណុចទី1គឺអានថា la gare le galop ma figure sa bac le guide la galerie le légume une vague, une gamme, la figue se gâte. Ok. La gare, le galop, ma figure. Sa bague, le guide, la galerie, le légume, une vague, une gamme, la figue se gâte. Ok? Je vais vous donner un petit peu de temps. Oui, monsieur. La gare, le galop, ma figure, sa bagueur, le guide, la galerie,
le legume in vague in gamme la figue se gâte. OK. អ្នកបន្ទាប់សិមាវីមីស៊ើឡាកាលើកាឡូលេកាម៉ាជីកកសេប៉ាកកកលើកាលណូកមិនកអេកកហឺលើកាឡូហឺម៉ាហ្វីឡាហ្វីកែរma figure ma figure sabaka le kid la calorie le legume légume le legume in the wake in the cam in the la cam fi- in the cam la figure the cat se gâte. OK, អ្នកបន្ទាប់នីន la gare le galo ma figure sa bague le kid la galerie le légume une vague une gamme la figue se gâte. OK, la bataille Kim Hwan la gare le galop ma figure sa bag le guide la galerie le légume une vague une gamme la figue se gâte. Ketia? Le galo. Ma figure. Sa bag. Le guide. Le guide. La galerie. Le légume, une gamme, la figue se gâte. OK, n'a pas d'autre compère? Oui. La carte. Le galo, ma figure, ma figure, sa bague, ma figure,
sabak le guide la kalaki le légume le légume une vaca une gamme